សូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទវិជ្ជរិនទាំងអស់គ្នាជាទីមេត្រីនៅពេលនេះដែរខ្ញុំមានវីដេអូមួយទៀតហើយដើម្បីបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាបាទទីតាំងដែលខ្ញុំកំពុងតែថតនេះគឺចេញពីវត្តបាទប្រាសាទគិរីស្ថិតនៅបាទគេហៅថាវត្តភ្នំប្រាសាទដែលស្ថិតនៅក្នុងឃុំអូប្រាសាទស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យនឹងខ្ញុំនឹងផ្តិតយកទស្សនវិជ្ជាទស្សនវិជ្ជានៅទីតាំងនេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅចុងឆ្នាំ2022យ៉ាងនេះបាទហើយវត្តនេះនៅលើភ្នំបងប្អូនខ្ញុំជាដ្រូននេះគឺចេញពីលើភ្នំតែម្ដងឥឡូវខ្ញុំបញ្ជាដ្រូនផ្តិតយកទស្សនវិជ្ជាជុំវិញព្រះវិហារចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាសិនបន្ទាប់មកខ្ញុំនឹងផ្តិតយកទស្សនវិជ្ជាបាទផ្ទះបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅខាងភូមិភ្នំធំថ្មីបាទភូមិភ្នំធំបងប្អូនច្រឡំបាទទីតាំងនេះភូមិភ្នំធំបាទគឺភ្នំប្រាសាទនៅភូមិភ្នំធំនេះបងប្អូនដែលស្ថិតនៅក្នុងឃុំអូប្រាសាទស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបងប្អូនប្រហែលជាស្គាល់ច្រើនតែម្ដងទីតាំងនេះដោយសារទីតាំងនេះយើងធ្វើដំណើរតាមផ្លូវជាលេខ5មកយើងនឹងឃើញមានវត្តមួយនៅខាងស្ដាមដៃយើងធ្វើដំណើរចេញពីបាត់ដំបងមកបើទៅខាងពីបន្ទាយមានជ័យគឺនៅខាងឆ្វេងដៃបាទយើងជិះទៅក៏ឃើញវត្តនៅលើភ្នំតែម្ដងហើយយើងឃើញនៅខាងមុខនោះបាទមានភ្នំដែលគេកាយគឺភ្នំធំបាទបងប្អូនស្គាល់ហើយបទចម្រៀងភ្នំតូចភ្នំធំហ្នឹងបាទគឺទីតាំងនេះដែលខ្ញុំកំពុងបង្ហាញបាទឥឡូវខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជានៅទីតាំងនេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាអំពីទស្សនវិជ្ជានៅចុងឆ្នាំ2022យ៉ាងនេះហើយបាទហើយបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយ Subscribe និងរូបកណ្ដឹងម្នាក់មួយផងបាទគឺដោយសារ Channel YouTube ខ្ញុំមុនហ្នឹងមានបញ្ហាបាទអញ្ចឹងហើយដោះស្រាយអត់ទាន់បានទេបងប្អូនអញ្ចឹងបងប្អូនអាចទស្សនាវីដេអូថ្មីនៅក្នុង Channel YouTube បាទថ្មីរបស់ខ្ញុំបាទនេះក៏មានឈ្មោះថា Vichearin Cambodia វិញម្ដងបាទឥឡូវទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាបន្តបន្ទាប់ដូចតទៅបាទនេះខ្ញុំជាដ្រូនចាប់ផ្ដើមយកទស្សនវិជ្ជាផ្ទះបងប្អូនប្រជាពលរដ្ឋយើងមកជួលជើងភ្នំហ្នឹងដើម្បីបង្ហាញទស្សនវិជ្ជានៅទីតាំងនេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាហើយបងប្អូនដែលចង់ទស្សនាទស្សនវិជ្ជានៅខាងភូមិគោកធ្នងបាទឃុំអូប្រាសាទស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យហ្នឹងខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជានៅភូមិគោកធ្នងផងដែរនៅវីដេអូក្រោយៗបាទជាពិសេសបងប្អូនដែលធ្លាប់បានទស្សនាវីដេអូខ្ញុំបាទនៅបាទ Channel មុនហ្នឹងបាទកុំភ្លេចរងចាំតាមដានទស្សនានៅក្នុង Channel YouTube ខ្ញុំបាទថ្មីនេះខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជាពីលើអាកាសក៏ដូចជាទស្សនវិជ្ជាសកម្មភាពផ្សេងដែលមាននៅក្នុង Channel បាទ Channel ចាស់ហ្នឹងគឺខ្ញុំនឹងបាទបន្តថតទស្សនវិជ្ជាផ្សេងដូចនៅក្នុង Channel ចាស់ដែរដើម្បីបង្ហាញទស្សនវិជ្ជានៅប្រទេសកម្ពុជាយើងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាទាំងការបាទនេសាទត្រីក៏ដូចជាទស្សនវិជ្ជាក៏ដូចជាកម្មវិធីបន់ផ្សេងបាទនឹងការចែកអំណោយអីហ្នឹងដែលបងប្អូនបានឲ្យខ្ញុំចោះចែកអំណោយចាថវិកាតាមយ៉ាងខ្ញុំបានខ្ញុំនឹងធ្វើនៅក្នុង Channel YouTube បាទថ្មីនេះតែម្ដងបាទហើយ Channel YouTube ចាស់ហ្នឹងបើខ្ញុំអាចនឹងបាទយកមកវិញបានរៀបចំដូចដើមវិញខ្ញុំនឹងបន្តថតទស្សនវិជ្ជាបាទនៅក្នុង Channel ចាស់ជាបន្តទៀតចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាហើយនៅក្នុង Channel ថ្មីនេះដែរគឺខ្ញុំនៅតែបន្តផុសបាទចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជារៀងរាល់ថ្ងៃតែម្ដងបាទឥឡូវនេះខ្ញុំជាដ្រូនមកផ្តិតយកទស្សនវិជ្ជាផ្ទះបងប្អូនជាប្រវត្តិយើងដែលរស់នៅមួយជួរជើងភ្នំបាទជើងភ្នំប្រាសាទនេះបងប្អូនទាំងអស់គ្នាបានឃើញបាទហើយបទចម្រៀងបទភ្លេងដែលខ្ញុំដាក់ហ្នឹងគឺយើងមិនអាចយកភ្លេងពីគេបានបងប្អូនចឹងដោយសារនៅក្នុងបាទ YouTube ហ្នឹងវាមានភ្លេងសម្រាប់យើងដាក់មកតែម្ដងបងប្អូនយើងដាក់ទៅបើយើងដាក់ភ្លេងក្រៅពីហ្នឹងគឺអាចនឹងជាប់ខូច Channel បាទដូច Channel មុនហ្នឹងអាចនឹងខូចបងប្អូនវាប៉ះពាល់ដល់កម្មសិទ្ធិបញ្ញាអញ្ចឹងខ្ញុំមកយកភ្លេងពីក្នុង YouTube ផ្ទាល់តែម្ដងដើម្បីដាក់អមជាមួយនឹងរូបភាពបាទអញ្ចឹងក៏សូមអភ័យទៅដល់បងប្អូនដែលចង់សនំពោលខ្ញុំដាក់ភ្លេងជាលក្ខណៈថាលោកតាស៊ិនស៊ីសមុទ្រឬក៏បទចម្រៀងថ្មីនៅប្រទេសកម្ពុជាយើងដាក់បានទេបងប្អូនដោយសារ
và bọt chìm riêng mùi sự tâm biên cầm sật bạch ngà bạn hay là được xem chia trôn chua chặt đã vô từ tập hiệp theo bóng ôn chia bọt riêng đã rồi nữ hàng cát bạn hàng cát nômภาษานะบางโอต่อให้บางเคยยังปีตะเพียบนี่เป็นปัจจุบันอย่างนี้นี่คือตะเพียบในคางเกิดบางคางเกิดในวัดพนมปราสาทนี่บางคนเคยสายเราบางคนเจียบรอดยังกลายคลาเขาเติบเด็ดเฟอร์ได้กลายคลาเขาโจรการทายบานี่คือตะเพียบในมือจูเชิงพนมมาพนมปราสาทแต่สถานกนงคมโอปราสาทสรกมงคลบริแคดบันตีมันใจบางโอนในใบเมียนบางโอนบางจำทอดไปเลือกการที่บางโอนทางจิสกอลเตียบางโอนมาได้รถนาตีตังในเฮ้ยจิบใส่บางโอนได้รถนาในสมอดนั่งบ่าเคยเตียบางโอนยังได้รถนาดับบ้านนี่บางโอนมารถบ้านนี่เมียนบางโอนได้รถนาในสมอดนั่งเมียนบางโอนตีตังในเฮ้ยบ่าจึงจำกับดัดโยตะเพียบยืดดำใบบางโอนออกในบ้านเคยยังปีตะเพียบในตีตังนี่นี่เป็นปัจจุบันในนงจงชนำปีปอนมาเพย์ปียังในบาทแล้วจำนวนเชียร์โตรนมาต่อที่ดัดโยตะเพียบจุ่มไว้ตีตังนี่มาบางโอนออกในบ้านเคยใช้วิดีโอนี่เมียนระยะเปลตายบ่าคือดอกบูนในตีเชียงเต้บางโอนมาจึงมันปรำบูนจุดดอกในตีหายมาแล้วจำเชียร์โตรนจับดัดโยตะเพียบในหางมาหางการพนมเชียร์มันต่อที่ใจจูนบางโอนออกในบ้านทัศนามาไม่จำเชียร์โตรนจับดัดโยตะเพียบในหางการพนมหางการเชียงหางโบงมาหางจัดหางการเชียงหางโบงพนมแล้วจำเชียร์เตาหางการจอมแต่ร้องนำไปบางไฮปีตะเพียบในตีตังในเชียร์มันต่อที่ใจจูนบางโอนออกในบ้านทัศนาให้วิดีโอคลานึกเชื่อมมาไฮปีตะเพียบในบางปีพนมประสาทนั่งตัดโรตัดออกคางโอสงูดบ่าคางโอสงูดสระมงคลบริแคดบันตีมันใจใหญ่บางโอนตักในบ้านตุสนาโดยที่เต่าคางภูมิกกทุ่งบ่าคมโอประสาทสระมงคลบริแคดบันตีมันใจจูนบางโอนตักในตุสนาเชียร์บรรทอติดฝั่งได้บ้านจึงบางโอนในโจตุสนาวิดีโอนี้ให้คอมเพลตจุยคอมโทรลในช่องยูทูบบ้านทุกทำไมระบบจำบาดพองบน
បាននិយាយខុសច្រើនបងប្អូនបាទក៏សូមខាន់តែទៅដល់បងប្អូនពីចម្ងាយផងដែរចំពោះការអធិប្បាយរបស់ខ្ញុំបាទមិនមានការខ្វះខាតឬលលួសពីសម្ដីណាមួយក៏សូមអភ័យទោសបងប្អូនពីចម្ងាយផងដែរបាទលើនេះវីដេអូខ្ញុំក៏ជិតដល់ទីបញ្ចប់ផងដែរបាទក៏សូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាផងដែរដែលបានចូលរួមទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ទីបញ្ចប់ហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាសូមមានសុខភាពល្អតាណាមណាជួបតែសុខសុវត្ថិភាពតាមផ្លូវរកស៊ីទទួលទានមានបានមានសុភមង្គលនិងក្តីសុខក្នុងគ្រួសារជានិរន្តរ៍តទៅផងដែរកុំភ្លេចរងចាំតាមដានទស្សនាវីដេអូថ្មីជាបន្តទៀតផងដែរខ្ញុំនឹងថតផ្តិតយកទស្សនវិជ្ជានៅតំបន់ផ្សេងក៏ដូចជាសកម្មភាពផ្សេងនៅប្រទេសកម្ពុជាយើងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជាថ្មីនាពេលបច្ចុប្បន្នចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរសូមមេត្តាជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរបាទពេលនេះខ្ញុំបាទVichearinបាទក៏សូមអរគុណបាទសូមជម្រាបលា